លោកស្រីកឹមសុខាសូមប្រកាសស្វែងរកម្ដាយមីងទី6ឈ្មោះច័ន្ទណាដែលបានបែកគ្នាក្នុងឆ្នាំ1981និងម្ដាយមីងទី7ឈ្មោះច័ន្ទត្រាដែលបានបាត់ដំណឹងក្នុងឆ្នាំ1976ខ្ញុំឈ្មោះកឹមសុខាហៅទូយលពុកខ្ញុំឈ្មោះកឹមយ៉ាន់ម្ដាយឈ្មោះច័ន្ទណារីអ្នកម្ដាយច័ន្ទណារីមានបងប្អូនចំនួន7នាក់បងប្រុសទី1ឈ្មោះច័ន្ទណារិនអ្នកម្ដាយច័ន្ទណារីជាកូនស្រីទី2ប្អូនប្រុសទី3ឈ្មោះច័ន្ទវុធីហៅទូចប្អូនប្រុសទី4ឈ្មោះច័ន្ទចន្ទថាហៅពៅប្អូនប្រុសទី5ឈ្មោះច័ន្ទសំភិបប្អូនស្រីទី6ឈ្មោះច័ន្ទណានិងប្អូនស្រីទី7ឈ្មោះចន្ទ្រាកាលពីមិនទាន់បែកម៉ៃពលពតខ្ញុំនៅពូយតង់នៅខាងលិចវត្តសំងដែតដល់ពេលឪពុកខ្ញុំដឹងថាគាត់មានមុខជាធ្វើពេទ្យហើយនឹងគាត់ធ្វើការនៅរោងពុំមានរីទ្រពម្ដាយលក់ដូរនៅផ្សារពូយតង់បងប្អូនខ្ញុំនៅរៀនទាំងអស់បងប្រុសនៅរៀនសាលាពូយតង់មីងចន្ទ្រានៅជាមួយលោកពុកក៏គាត់ជាកូនពៅនៅម្ដុំសាកាដាយចាលោកខ្វែនៅសាកាដាយហើយម្ដាយមីងឈ្មោះច័ន្ទណានោះគាត់នៅជាមួយប្ដីឈ្មោះឈុនមានកូនមួយឈ្មោះភ្លេចបាត់ហើយកូននៅឈ្មោះអីហ្នឹងព្រោះនៅទីទូចកូនទូចនៅម្ដុំនៅតណៈចកាមនមុននឹងខ្ញុំអពោតចូលហ្នឹងគឺលពុកខ្ញុំស្លាប់នឹងភូមិហ្នឹងឯងត្រូវក្របផ្លោងគេផ្លោងពីភ្នំប្រសិទ្ធមកត្រូវក៏គាត់ខូចយ៉ាងខ្ញុំធ្វើបន់គាត់បានប៉ុន្មានថ្ងៃក៏គេចូលដល់ភូមិខ្ញុំហ្នឹងឯងពលពតចូលដល់ភូមិខ្ញុំហ្នឹងក៏ខ្ញុំរត់ចូលទៅម្ពិញរត់ទៅនៅជុំមីមានហ្នឹងឯងរត់ទៅតណចការមនហ្នឹងបានប៉ុន្មានថ្ងៃជុំគ្នានៅតណចការមនហ្នឹងឯងបានប៉ុន្មានថ្ងៃក៏ជលះទៅតាមក្បាលខ្នល់ទៀតទៅមិនដឹងទៅណាទៅណីអត់ចាំដឹងតែទៅចំត្រើយខាងកើតនោះអាឆ្លងស្ពានក្បាលខ្នល់ហ្នឹងអាចាពេលពពួតគេចម្លៀសទៅដល់រំលំលេងហ្នឹងគឺគេយើងនៅប្រហែលជារយៈពេលប្រមូលផលហើយណាអូនប្រហែលជាក្នុងខែប្រមូលផលបេះពោតបេះអីហើយណាចាគេចាប់ផ្ដើមឲ្យចេញម្ដងមុនដំបូងពីគ្រួសារក្រោយមកមកគ្រួសារទៀតអញ្ចឹងគាត់ពួកគាត់ទៅអស់ទៅនៅគ្រួសារខ្ញុំបងប្អូន5នាក់ហ្នឹងនិងម្ដាយ6នាក់ទាំងអស់ខ្ញុំចេញក្រោយគេចាបែកពីធំហ្នឹងមករហូតពេលលេងនៅជំរំណងច័ន្ទខ្ញុំបានជួបមីងច័ន្ទណាច័ន្ទណាហ្នឹងនៅបែរក្នុងកំឡុងឆ្នាំ81ចា81ជួបគាត់បានមួយរយៈពេលខ្លីក៏គេបែកនងចាំទៀតទៅក៏រត់បែកគ្នាចាប់ពីត្រឹមហ្នឹងមករហូតពេលដែលខ្ញុំបានជួបមីងច័ន្ទណានៅជំរំនងច័ន្ទហ្នឹងសួររមីងច័ន្ទត្រាគាត់ថាគេជលះទៅកងចល័តគេយកទៅកងចល័តហើយក៏គាត់មិនដឹងថាទៅចល័តណាទៅណាក៏គាត់អត់ដឹងដែរស្លាប់រស់ក៏គាត់អត់ដឹងដែរបែកគ្នាពីត្រឹមហ្នឹងមករហូតនៅមីងជាមួយមីងច័ន្ទណាគឺចិត្តច័ន្ទត្រាចិត្តស្និទ្ធជិះកង់ជិះអីជាមួយគ្នាមីងក្មួយគឺថាមានភាពស្និទ្ធស្នាលជាទីបំផុតពេលតនេតតិញអីពេលចង់តតិញអីចឹងក៏ទៅជាមួយមីងក្មួយទៅពេលសារៈពីលក់ដូរចឹងក៏នាំមីងក្មួយជិះកង់ដើរលេងតាមថ្នល់ជាតិចឹងទៅចកាលក៏ពលិសគេផាកគេអីចឹងទៅក៏នាំគ្នាសើចមានអនុស្សាវរីយ៍ប៉ុណ្ណឹងអាចមានអីទៀតព្រោះយើងជាគាត់ជាអ្នកជួបការលំបាកក្រីក្រតែគាត់មានភាពសុបាយអីនុសាវរីសុបាយអីគាត់មានជំនាន់ជាងអូយនឹកណាស់អូនអើយនឹកជាទីបំផុតមែនតាព្រោះខ្ញុំសង្ហើយក៏នៅតែម្នាក់ឯងអត់មានបងប្អូនអីទេម្ដាយខ្ញុំក៏នៅតែម្នាក់ឯងខ្ញុំក៏ម្នាក់ឯងស្លាប់អស់នឹកដូចថាចង់មានបងប្អូនមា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 ន
ជាពិសេសគឺខ្ញុំស្រឡាញ់បងប្អូនខាងម្ដាយខ្ញុំជាទីបំផុតពួកគាត់ស្រឡាញ់ម្ដាយខ្ញុំស្រឡាញ់ពួកខ្ញុំណាតែទៅពួកគាត់ចូលចិត្តទុកដាក់មួយពួកខ្ញុំពេលថ្ងៃសៅរ៍ថ្ងៃអាទិត្យចឹងគាត់នាំគ្នាមកស្រុកភូមិខ្ញុំហ្នឹងធ្វើបាយធ្វើអីញ៉ាំរាល់អាទិត្យដែរខានគាត់ណាថាផ្ទះពួកគាត់ខ្លះគាត់នៅបាយបាយគ្នាចឹងខ្ញុំអត់សូវស្គាល់ដែរស្គាល់ច្បាស់ជាងគេតែមីងច័ន្ទណានិងមីងច័ន្ទ្រាហ្នឹងហើយថាខ្ញុំកាន់តែអាយុច្រើនណាស់ចង់ជុំបងប្អូនមុនហើយមួយទៀតលឺសូទៅនឹងថាគាត់រោចបារម្ភមួយថាមិនដឹងតែគាត់នឹកបងប្អូនប៉ុណ្ណាឯងនឹកក្មួយនឹកបងប៉ុណ្ណាឯងនឹកឃើញចឹងហើយពួកគាត់នឹងក៏គ្មានបងប្អូនដែរក៏ស្លាប់អស់ហើយតាខ្ញុំដឹងស្លាប់អស់ហើយខ្ញុំជាក្មួយបងមីងតាំងពីមីងចន្ទណានឹងមីងចន្ទ្រាមីងបានដឹងហើយសុំមីងចាំរកក្មួយមកទៅបីមីងលំបាកប៉ុណ្ណាក៏គ្មានក្មួយទទួលស្គាល់មីងចង់រាប់អានមីងចង់មានបងប្អូនចង់មានមីងព្រោះខ្ញុំអត់មានបងប្អូនអីទៀតទេអស់ហើយខ្ញុំនៅមានកូនពី2នាក់មីងនឹងពិបាកប៉ុណ្ណាឯងបើមីងបានលឺហើយមីងឆាប់ឲ្យតំណឹងក្មួយដឹងផងមើលមីងចន្ទណាចន្ទ្រាកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនសូមប្រកាសស្វែងរកលោកស្រីចន្ទណាដែលបានបែកគ្នាក្នុងឆ្នាំ1981និងលោកស្រីចន្ទ្រាដែលបានបាត់ដំណឹងក្នុងឆ្នាំ1976ប្រសិនបើលោកស្រីចន្ទណានិងលោកស្រីចន្ទ្រាបានលើការប្រកាសស្វែងរកឬទស្សនិកជនបានដឹងដំណឹងនេះសូមទំនាក់ទំនងមកកម្មវិធីមនុស្សធម៌នេះមិនមែនជាសុបិនតាមរយៈលេខ0975 097 097ឬមកទំនាក់ទំនងដោយផ្ទាល់នៅអគ្គនាយកដ្ឋានវិទ្យុនិងទ្រទស្សន៍បាយ័ន